អង្គការ Confrel ដែលជាស្ថាប័នឃ្លាំមើលការបោះឆ្នោតកាលពីថ្ងៃអង្គារបានចេញផ្សាយរបាយការណ៍មួយដែលបង្ហាញពីភាពមិនប្រក្រតីនៃការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី5ដែលប្រព្រឹត្តទៅកាលពីថ្ងៃទី5ខែមិថុនាឆ្នាំ2022គណបកប្រជាជនកម្ពុជាបានឈ្នះតំណែងមេឃុំនៅទូទាំងប្រទេសស្ទើរតែទាំងអស់សម្រាប់ការបោះឆ្នោតថ្នាក់មូលដ្ឋានមួយនេះរបាយការណ៍របស់អង្គការ Confrel ដែលបានផ្សព្វផ្សាយកាលពីថ្ងៃទី27ខែកញ្ញាឆ្នាំ2022បានបង្ហាញភាពមិនប្រក្រតីមួយចំនួនដូចជាមានវត្តមានរបស់អាជ្ញាធរពាក់ព័ន្ធនៅក្នុងបរិវេណនិងក្រៅការិយាល័យដើម្បីកត់ឈ្មោះប្រជាពលរដ្ឋដែលបានចេញទៅបោះឆ្នោតនិងប្រជាពលរដ្ឋខ្លះទៀតមិនអាចបោះឆ្នោតបានដោយសាររកឈ្មោះមិនឃើញរបាយការណ៍ដដែលក៏បានបញ្ជាក់ពីភាពមិនប្រក្រតីដែលបានកើតមានឡើងនៅអំឡុងពេលរាប់សន្លឹកឆ្នោតដែរភាពមិនប្រក្រតីទាំងនោះមានដូចជាកន្លែងខ្លះអ្នកសង្កេតការមិនត្រូវបានអនុញ្ញាតឲ្យចូលសង្កេតក្នុងពេលរាប់សន្លឹកឆ្នោតកន្លែងខ្លះទៀតមន្ត្រីការិយាល័យមិនអនុញ្ញាតឲ្យអ្នកសង្កេតការថតរូបពីដំណើរការរាប់សន្លឹកឆ្នោតនិងការិយាល័យមួយចំនួនទៀតបានបិទបាំងដោយការបិទទ្វារឬបង្អួចការិយាល័យនៅពេលរាប់សន្លឹកឆ្នោតជាដើមលោកកនសាវាងអ្នកសម្របសម្រួលផ្នែកសង្កេតនិងតស៊ូមតិនៃអង្គការ Confrel ក៏សម្គាល់ថាបញ្ហាខាងលើបានកើតឡើងស្ទើរតែគ្រប់ការិយាល័យរបស់ឆ្នោតហើយប្រជាពលរដ្ឋគ្រប់គ្នាសុទ្ធតែបានដឹងឮអំពីរឿងនេះអ្នកឃ្លាំមើលរូបនេះជំរុញឲ្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតពិនិត្យបញ្ហានេះឡើងវិញដើម្បីបញ្ជាក់ភាពមិនប្រក្រតីកើតឡើងនៅក្នុងការបោះឆ្នោតថ្នាក់ជាតិនាឆ្នាំក្រោយដើម្បីដំឡាភាពទាំងអស់គ្នាអញ្ចឹងក៏យបគួរតែពិនិត្យមើលឡើងវិញហើយជាផ្សេងទេវវិធីនឹងដែលចែងអំពីរឿងបាត់ទ្វារបាត់ប្អូននេះគឺបើតាមខ្ញុំពិនិត្យមើលគឺច្បាស់លាស់ណាស់ដែលចែងហ្នឹងបាទអត់មានខ្វះច្រឡោះទេពីព្រោះគេនិយាយអំពីការពៀក្រែងមានអសន្តិសុខលោកហងពុទ្ធាអ្នកនាំពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតប្រាប់ VOA ថាការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់បានបញ្ចប់ទៅដោយរលូនបើទោះជាមានភាពឆក់ល្វែងបន្តិចបន្តួចក៏ពិតមែនលោកបញ្ជាក់ថាការបោះឆ្នោតនេះមានភាពវិជ្ជមានដល់ច្រើនលើសលប់ហើយប្រជាពលរដ្ឋទទួលស្គាល់នូវលទ្ធផលនេះអញ្ចឹងសម្រាប់ខ្ញុំចង់សូមឲ្យមានការស្វែងយល់គ្នាណាជជែកគ្នារវាងអ្នកចេញរបាយការណ៍ហ្នឹងហើយនឹងប្រធានការិយាល័យនឹងមើលតែវាមានហេតុផលអញ្ចឹងទេពីព្រោះកោចបនៅពេលដែលទទួលយកព័ត៌មានតែមួយចំហៀងក៏កោចបមិនធ្វើការសន្ធានបែបណានោះទេបាទលោកសុនឆៃអនុប្រធានគណៈបកភ្លើងទៀនដែលកំពុងជាប់បណ្ដឹងនៅតុលាការដែលប្តឹងដោយកោចបនិងគណៈបកកណ្ដាលអំណាចពាក់ព័ន្ធនឹងការអត្ថាធិប្បាយភាពមិនប្រក្រតីនៃការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់បានលើកឡើងថារបាយការណ៍របស់អង្គការ Confrel ជាការដាស់តឿនដល់ស្ថាប័នកោចបដែលលោកថាមិនគោរពទៅតាមគោលការណ៍នៃការបោះឆ្នោតលោកបន្ថែមថាអ្វីដែលរកឃើញនៅក្នុងរបាយការណ៍មានភាពស្រដៀងគ្នាទៅនឹងអ្វីដែលគណៈបកភ្លើងទៀនធ្លាប់បានលើកឡើងលោកសុនឆៃបញ្ជាក់ថាលទ្ធផលនៃការបោះឆ្នោតមិនមែនអាស្រ័យទៅលើតែការអះអាងរបស់គណៈបកដឹកនាំរដ្ឋាភិបាលនិងស្ថាប័នរៀបចំការបោះឆ្នោតកោចបឡើយប៉ុន្តែវាត្រូវយោងទៅតាមភាពជាក់ស្ដែងនិងការទទួលស្គាល់ពីប្រជាពលរដ្ឋនិងសហគមន៍អន្តរជាតិខ្ញុំថាអ្នកដែលទទួលខុសត្រូវពាក់ព័ន្ធនឹងការបោះឆ្នោតមានកោចបនិងរដ្ឋាភិបាលនេះត្រូវយកចិត្តទុកដាក់ធ្វើការកែលម្អសកម្មភាពមិនប្រក្រតីកន្លងទៅនោះឲ្យបានត្រឹមត្រូវលោកសាមអ៊ីនអគ្គលេខាធិការគណៈបកប្រជាធិបតេយ្យមូលដ្ឋានបានថ្លែងបារម្ភអំពីការបោះឆ្នោតថ្នាក់ជាតិនាឆ្នាំ2023ប្រសិនបើមិនមានការកែលម្អភាពមិនប្រក្រតីដែលបានបង្ហាញដោយអង្គការសង្គមស៊ីវិលនិងគណៈបកនយោបាយមួយចំនួនលោកបន្តថាលោកកំពុងតែរង់ចាំការឆ្លើយតបពីកោចបតាក់ទងនឹងសំណើរបស់គណៈបកនយោបាយជំទាស់ចំនួន4ដែលបានរួមគ្នាតស៊ូមតិដើម្បីទាមទារឲ្យមានការកែលម្អភាពមិនប្រក្រតីកាលណាវាប៉ះពាល់សេចក្តីភាពនៃការបោះឆ្នោតនឹងវាអាចបង្កឲ្យមានរឿងរ៉ាវមួយចំនួនកើតឡើងដូចជាការប្តឹងតវ៉ាឬមួយក៏អាចឈានទៅមានអំពើហិង្សាក្រោយការបោះឆ្នោតជាដើមដូចអ្វីដែលយើងធ្លាប់ឃើញកន្លងមកណាគួរបញ្ជាក់ថាកាលពីកន្លងទៅគណៈបកនយោបាយក្រៅរដ្ឋាភិបាលចំនួន4ដែលរួមមានគណៈបកភ្លើងទៀននិងប្រជាធិបតេយ្យមូលដ្ឋានផងដែរបានលើកសំណើ16ចំណុចទៅកាន់ស្ថាប័នកោចបរួមមានការកំណត់យន្តការចោះឈ្មោះបោះឆ្នោតជាប្រចាំនៅក្រមប្រឹក្សាឃុំសង្កាត់ការបង្កើនពេលវេលាក្នុងការចោះឈ្មោះភ្នាក់ងារគណៈបកឲ្យមានរយៈពេលច្រើនថ្ងៃ
ប្រធានគណៈកម្មការឃុំសង្កាត់គឺជាអ្នកបញ្ជាក់បេក្ខជននិងភ្នាក់ងារនយោបាយត្រូវកំណត់លក្ខណៈវិនិច្ឆ័យក្នុងការជ្រើសរើសមន្ត្រីដោយត្រូវធានាភាពមិនលំអៀងទៅលើគណៈបកណាមួយគណៈបកអាចចោះភ្នាក់ងារសង្កេតការចល័តត្រូវមានកំណត់ពីតម្រង់ឃោសនាឲ្យមានភាពស្មើគ្នាសម្រាប់គណៈបកទាំងអស់ត្រូវកំណត់ថវិកាអតិបរមាសម្រាប់យុទ្ធនាការឃោសនាដើម្បីធានាតម្លាភាពនិងគោលការណ៍ស្មើគ្នាសម្រាប់គណៈបកទាំងអស់ជំរុញអនុវត្តយន្តការដាក់ពិន័យការប្រើប្រាស់លុយកាក់និងអំណោយទិញទឹកចិត្តអ្នកបោះឆ្នោតត្រូវដាក់បំរាមដល់មន្ត្រីរាជការចាប់ពីប្រធានការិយាល័យឡើងក្នុងការចូលរួមការឃោសនាបោះឆ្នោតឲ្យគណៈបកណាមួយរីកាពីរាជធានីភ្នំពេញខ្ញុំហាណូយ VOA